សួស្តីសូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់មេរៀនភាសាចិនបន្តថ្ងៃនេះយើងរៀនអំពីពាក្យតួនាទីនិងមុខតំណែងនៅក្នុងរោងចក្រទាំងអស់គ្នាអញ្ចឹងសម្រាប់ពាក្យដំបូងនេះគឺតួនាទីនិងមុខតំណែងនៅក្នុងភាសាចិនយើងអានបានពីរទី1គឺ 职位职位បកថាតួនាទីឬក៏មុខតំណែងក៏ប៉ុន្តែពាក្យ 职位នេះបើចំន័យរបស់វាមកគឺមុខតំណែងសំដៅទៅលើមុខតំណែងនៅកន្លែងការងាររបស់គាត់ នៅកន្លែងការងាររបស់គាត់គាត់មុខតំណែងជាអ្វីប្រធានក្រុមប្រធានផ្នែកអ្នកគ្រប់គ្រងផ្នែកអីមួយគឺយើងហៅថាមុខតំណែង 职位ចំណែកឯតួនាទីនេះយើងអានថា崗位崗位បកថាតួនាទីអញ្ចឹងតួនាទីនេះសំដៅទៅលើកន្លែងដែលគាត់ធ្វើការជាក់ស្ដែងគាត់ជាអ្នកដេរឬក៏អ្នកបិទកាវអ្នកលាបទឹកថ្នាំឬក៏អ្នកកាត់ព្រុយឬក៏ផ្នែកពិនិត្យយើងហៅថា 崗位សំដៅទៅលើតួនាទីជាក់ស្ដែងដែលគាត់កំពុងតែធ្វើអញ្ចឹងបើយើងក្រឡេកមើលពាក្យពីរនេះទៅបកន័យជាខ្មែរស្តៀងគ្នាក៏ប៉ុន្តែបើយើងមើលអត្ថន័យចំគឺខុសគ្នាស្រឡះអញ្ចឹង 职位នេះគេប្រើទៅលើពាក្យច្រើនពាក្យបច្ចេកទេសនៅក្នុងឯកសារគេប្រើ 职位សំដៅទៅលើមុខតំណែងរបស់គាត់នៅក្នុងរោងចក្រហ្នឹងគាត់មានមុខតំណែងជាអ្វីប្រធានផ្នែកប្រធានក្រុមឬក៏អ្នកគ្រប់គ្រងផ្នែកអីមួយចំណែកឯ崗位崗位គឺតួនាទីសំដៅទៅលើកន្លែងដែលគាត់កំពុងតែធ្វើការជាក់ស្ដែងហ្នឹងគាត់ជាអ្នកដេរអ្នកលាបកាវអ្នកលាបពណ៌ឬក៏អ្នកពិនិត្យអីផ្សេងផ្សេងទៅអញ្ចឹងតួនាទីហើយនិងមុខតំណែងនេះស្តៀងគ្នាក៏ប៉ុន្តែវាខុសគ្នាបន្តិចត្រង់ថា 职位គឺមុខតំណែងរបស់គាត់នៅក្នុងក្រុមហ៊ុនអីមួយឯចំណែកឯតួនាទីនេះគឺអ្វីដែលគាត់កំពុងតែធ្វើជាក់ស្ដែងមានតួនាទីជាអីអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់នៃកន្លែងហ្នឹងអញ្ចឹងពេលនេះប្រើបានដូចគ្នានៅក្នុងរោងចក្រគេអាសាប្រើដូចគ្នាណាអាចប្រើបាន OK សម្រាប់ពាក្យយើងបន្ទាប់នេះអញ្ចឹងធំជាងគេនៅក្នុងរោងចក្រគឺថៅកែយើងអានថា老板老板老板នេះគឺសំដៅទៅលើថៅកែក៏ប៉ុន្តែគាត់ជាភេទប្រុសចំណែកឯថៅកែស្រីអានថា老板娘老板娘គឺថៅកែស្រីឬក៏ថៅកែហ្នឹងគាត់មានភេទស្រីទី3領導領導ថ្នាក់ដឹកនាំអញ្ចឹងឲ្យតែថ្នាក់ដឹកនាំមិនថាថ្នាក់ដឹកនាំក្រុមហ៊ុនថ្នាក់ដឹកនាំក្រុមថ្នាក់ដឹកនាំផ្នែកឲ្យតែបកថាថ្នាក់ដឹកនាំសូម្បីតែថ្នាក់ដឹកនាំប្រទេសក៏យើងអាចថា領導ដែរ領導ពាក្យបន្ទាប់ទៀតពាក្យទី4廠長廠長បកថាប្រធានរោងចក្រ廠នេះបានមកពីពាក្យថា工廠រោងចក្រ長នេះបានមកពីពាក្យថា組長ប្រធានក្រុមនេះបូកចូលគ្នាពាក្យពីរនេះ廠長បកថាប្រធានរោងចក្រពាក្យទី5經理經理經理នេះគឺនាយកឬក៏អគ្គនាយកអញ្ចឹងយើងធ្លាប់ឮហើយ經理經理អញ្ចឹងនាយករោងចក្រយើងអានថា經理មានថានាយករោងចក្រនាយកក្រុមហ៊ុននេះគឺអានថា經理បកថានាយកឬក៏អគ្គនាយកដូចគ្នាណា OK ពាក្យបន្ទាប់ពាក្យទី6នេះប្រធានផ្នែកឬក៏ supervisor ដែលយើងហៅថាសុបសុបភាសាសាមញ្ញនៅក្នុងរោងចក្រហ្នឹងយើងអានថា主管主管主管បកថាប្រធានផ្នែកឬក៏ supervisor ពាក្យទី7ប្រធានក្រុមអញ្ចឹងនៅក្នុងតួនាទីក្នុងរោងចក្រប្រធានផ្នែកធំជាងប្រធានក្រុមអញ្ចឹងប្រធានក្រុមយើងអានថា組長組長組長បកថាប្រធានក្រុមពាក្យទី8របស់យើងជំនួយការអញ្ចឹងពាក្យថា助理នេះជំនួយការយើងសំដៅទៅលើជំនួយការ office ជំនួយការផ្នែកបុគ្គលិកជំនួយការរដ្ឋបាលជំនួយការនាយកផលិតកម្មឲ្យតែជំនួយការនៅក្នុង office ជំនួយការបុគ្គលិកនិយាយទៅសំដៅទៅលើជំនួយការផ្នែកបុគ្គលិកយើងអានថា助理助理ជំនួយការនេះក៏ប៉ុន្តែបើវងកញ្ចក់ថាអ្នកបើកអីវ៉ាន់ក៏បើកសម្ភារៈនៅក្នុងកន្លែងដែលគាត់ធ្វើការហ្នឹងយើងអានថា sofa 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 នេះអាចថាជំនួយការយើងមើលមកពាក្យមកពាក្យ so នេះបកថាប្រែថាប្រមូល fa នេះគឺការបើកមានន័យថាប្រមូលហើយបើកចេញទៅវិញអញ្ចឹងនៅក្នុងផលិតកម្ម line day យើងដឹងហើយតួនាទីជំនួយការគាត់អ្នកទៅយកអីវ៉ាន់ពីឃ្លាំងមកហើយមកបើកឲ្យប្រធានក្រុមដើម្បីចែកតាមក្រុមធ្វើតាម style នីមួយៗធ្វើតាមអីវ៉ាន់មួយមួយដែលគាត់បើកពីឃ្លាំងមកអញ្ចឹងមានន័យថា so នេះប្រមូលទុក fa នេះគឺបើកចេញប្រមូលពីឃ្លាំងមកទុកក្នុងក្រុមហើយបើកឲ្យ បើកពីក្រុមឲ្យទៅប្រធានចាត់ចែងតាមតួនាទីអ្នកដេមួយមួយទៅតាមជំនាញតាមផ្នែកអញ្ចឹង so far នេះគឺសំដៅទៅលើជំនួយការ line ដេ ឬក៏ជំនួយការបើកអីវ៉ាន់នៅក្នុងផលិតកម្មអញ្ចឹងសង្ឃឹមតែយល់ពាក្យពីរនេះអត់ពិបាកយល់ទេយើងមកមើលពាក្យបន្ទាប់ទៀតអញ្ចឹងយើងស្គាល់ហើយពាក្យថាប្រធានក្រុមមេកើយឥឡូវយើងចង់ដឹងថាតើកូនចៅយើងអានថាដូចម្ដេចនៅក្នុងភាសាពាក្យបច្ចេកទេសក្នុងរោងចក្រអញ្ចឹងប្រធានក្រុមពាក្យអមាញ់មិញហ្នឹងយើងរៀនហើយ 組長 បកថាប្រធានក្រុម 組長 ប្រធានក្រុមកូនចៅកូនក្រុមអ្នកដេអ្នកបិទកាវនៅក្នុងក្រុមនេះយើងអាចអានបានថា組員組員 កូនក្រុមឬក៏សមាជិកក្នុងក្រុមរបស់គាត់នឹងពាក្យមួយនេះមួយទៀត 上司上司上司 នេះបកថាថ្នាក់លើមានន័យថានៅកន្លែងធ្វើការមានតួនាទីបន្ទាប់បន្ទាប់ពីគ្នាមកអញ្ចឹងអ្នកថ្នាក់លើយើងហ្នឹងគឺអានថា 上司上司 បកថាថ្នាក់លើថ្នាក់ក្រោមឬក៏កូនចៅមានន័យថាមានថ្នាក់លើមានថ្នាក់ក្រោមអញ្ចឹងថ្នាក់ក្រោមនៅក្នុងភាសាចិនយើងអានថា下屬下屬下屬 បកថាកូនចៅឬក៏ថ្នាក់ក្រោមវាផ្ទុយជាមួយនឹងពាក្យថ្នាក់លើអញ្ចឹងពាក្យខ្ញុំលើកពាក្យ3នេះមកដាក់ហើយដាក់សញ្ញាសញ្ញាព្រួញវិលជុំនេះមានន័យថាពាក្យផ្ទុយថ្នាក់លើគឺមានថ្នាក់ក្រោមប្រធានក្រុមគឺមានកូនក្រុមដើម្បីឲ្យយើងមើលទៅងាយយល់អញ្ចឹងថ្នាក់លើម្ដងទៀត上司上司 បកថាថ្នាក់លើ 上司 ថ្នាក់លើថ្នាក់ក្រោមឬក៏កូនចៅក្រមអាវ៉ាតហ្នឹងយើងអានថា下屬下屬 ពាក្យបន្ទាប់នេះគឺ老大老大 យើងចំណាំលឺនៅក្នុងរោងចក្រយើងហៅថា老大老大 មានន័យថាមេអានេះបើសិនជានៅក្នុងរឿងគេហៅថា mafia យើងអាចបកថាបងធំបងធំអញ្ចឹងទៅប៉ុន្តែនៅក្នុងបរិបទធ្វើការងាររោងចក្រយើងធ្លាប់ឮថា老大 ហ្នឹងគឺមេរបស់យើងហើយមានថាគាត់ជាមេជនជាតិចិនមេជនជាតិខ្មែរឲ្យតែគាត់មានតួនាទីខ្ពស់ជាងយើងគាត់ជាមេរបស់យើងយើងអានថា老大老大 អញ្ចឹងផ្ទុយពី老大 បន្ទាប់មានន័យថាខាងក្រោម老大 គឺមានកូនចៅយើងអានថា手下手下 手 នេះដៃ 下 នេះគឺខាងក្រោមមានន័យថានៅក្រោមដៃនេះគឺមានថានៅក្រោមមេមេខាងលើនៅក្រោមដៃមេគឺកូនចៅនឹងឯងអានថា手下手下 អញ្ចឹងនៅក្នុងរោងចក្រប្រធានក្រុម組長 កូនក្រុមកូនចៅក្នុងក្រុមហ្នឹងភាគច្រើនដែលខ្ញុំជួបផ្ទាល់គឺអានថា手下手下 ជនជាតិចិនគាត់និយាយឬក៏組員組員 អញ្ចឹងយើងរៀនពាក្យ3នឹងទាំង3ទៅនៅពេលដែលជនជាតិចិននិយាយពាក្យមួយណាយើងចេះទាំង3ឬក៏យើងយកពាក្យទាំង3ហ្នឹងទៅនិយាយជាមួយជនជាតិចិនក៏បានដែរអញ្ចឹងពាក្យដែលគេអាសានិយាយនៅក្នុងបរិបទរោងចក្រដែលពួកខ្ញុំជួបផ្ទាល់គឺមានពាក្យពីរនេះ組員 មួយទៀតគឺ手下手下 អញ្ចឹងសម្រាប់មេរៀនភាសាចិនវគ្គ1ថ្ងៃនេះគឺមានតែប៉ុណ្ណឹងទេយើងនឹងជួបគ្នានៅវគ្គ2បន្ទាប់ទៀតសូមអរគុណ។